សួស្តីប្រិយមិត្តទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹងពាក្យសូដូចដែលមានន័យខុសគ្នាបន្តទៅទៀតឥឡូវពាក្យសូដូចថ្ងៃហ្នឹងយើងមាន2ពាក្យដូចបងប្អូនបានឃើញហើយនេះគឺទេអានេះតរសាអេនិងសយើងអានថាទេអានេះតទេនិងសប៉ុន្តែមាននតនខិតណាសម្រាប់នេះយើងអត់អានទេអញ្ចឹងវាអានទេដូចគ្នាទេពាក្យពីរនេះក៏ទេនេះក៏ទេឥឡូវចាំមើលទេទាំងពីរហ្នឹងវាផ្សេងគ្នាមិនបងប្អូនតាមដានដូចតទៅឥឡូវទេនេះណាទេនេះទេហ្នឹងថ្នាក់ពាក្យជាស្អីទី1ហ្នឹងអញ្ចឹងបងប្អូនតាមដានថ្ងៃក្រោយសេកុំឲ្យខុសទេនេះថ្នាក់ពាក្យទី1នាមទេណាមានតែពាក្យហ្នឹងវាស្មើនឹងប្រទេសនេះនេះប្រទេសនេះប្រទេសឬក៏ភូមិភូមិដូចយើងប្រើពាក្យថាស្រុកទេនៅពាក្យយើងប្រើយើងយកមកប្រើថាឧទាហរណ៍លើឧទាហរណ៍ស្រុកទេយកខ្មែរយើងយកមកប្រើចាយើងឆ្ងាយបន្តិចហ្នឹងបងប្អូនស្រុកទេណាស្រុកទេយើងយកមកប្រើមានស្រុកមានទាំងទេណាស្រុកទេហ្នឹងគឺមានស្រុកផងភូមិផងអីចឹងទៅណាយើងយកព្រាកហ្នឹងសំដៅលើពាក្យហ្នឹងណាសំដៅលើន័យហ្នឹងណាហ្នឹងពាក្យថាទេទេទី1ណាអាហ្នឹងន័យទី1ទី2ពាក្យទេហ្នឹងក៏ដែរន័យទី2ហ្នឹងថ្នាក់ពាក្យជាកិរិយាសព្ទកិរិយាសព្ទថ្នាក់ពាក្យជាកិរិយាសព្ទថ្នាក់ពាក្យជាកិរិយាសព្ទនោះមានន័យថាសំដែងហ្នឹងហើយមានន័យសំដែងឬក៏និយាយសំដែងឬក៏និយាយប៉ិនពាក្យនឹងច្រើនតែប្រើនៅក្នុងព្រះពុទ្ធសាសនាឧទាហរណ៍ថាយើងនិយាយថាឥឡូវយើងឧទាហរណ៍និមន្តលោកទេនិមន្តលោកទេនិមន្តលោកទេណាទេមហាជាដកទេអីចឹងទៅទេអីទេជាដកអីចឹងទៅទេជាដកនិមន្តលោកទេជាដកនេះពាក្យហ្នឹងអញ្ចឹងពាក្យហ្នឹងឆ្នាក់ពាក្យជាកិរិយាសព្ទបងប្អូនប្រហែលជាឆ្ងល់បន្តិចជាមួយនឹងទេហ្នឹងនឹងទេនេះជាមួយតិចទៀតបងប្អូនលែងឆ្ងល់ឥឡូវយើងសូមនិយាយត្រឹមពាក្យហ្នឹងសិនប៉ុន្តែហ่ะឥឡូវកុំឲ្យវែងឆ្ងាយបញ្យលទៅមកពាក្យទេនេះជាកិរិយាសព្ទហ្នឹងមាននិយាយសំដែងប៉ុន្តែសពថ្ងៃដែលយើងយកមកប្រើហ្នឹងភាគច្រើនគឺទេនេះបងប្អូនអញ្ចឹងអាទេនេះថ្នាក់ពាក្យជានាមទេប៉ុន្តែការនិយាយការសំដែងដូចគ្នាប៉ុន្តែខ្មែរអានេះមានន័យថាជានាមអានេះជាកិរិយាសព្ទក្នុងពាក្យពីរហ្នឹងអានេះជាកិរិយាសព្ទអានេះជានាមប៉ុន្តែខ្មែរយើងសពថ្ងៃយើងយកមកប្រើអានាមនេះទៅជាកិរិយាសព្ទនិមន្តលោកទេទៅជាសរសេរអានេះទៅវិញអានឹងយើងប្រើអានឹងជាទម្លាប់ទៅហើយបើនឹងប៉ណ្ណឹងសិនមកវគ្គបន្តិចសិនតាមទៅមើលពីបញ្យលនេះចាំយកនេះមកប្រៀបធៀបកាន់តែច្បាស់ទៅទៀតឥឡូវយកន័យទី3ម្ដងអានេះន័យទី2ឥឡូវន័យទី3ន័យទី3គឺទេសនឹងដដែលមានន័យថាជាគុណកិរិយានេះគុណកិរិយាគុណកិរិយានឹងដែលដើររស័តអណ្ដែតណាដើររស័តអណ្ដែតដើររស័តអណ្ដែតឬក៏រស័តអណ្ដែតអីទៅដើររស័តអណ្ដែតរស័តព្រាត់
ក៏បានដែរដល់ពេលយើងយកមកប្រើយើងឧទាហរណ៍យើងឧទាហរណ៍យើងឧទាហរណ៍ថាដើរទេតិចមើលឃើញអត់ទេដើរទេដើរទេមានន័យថាដើរទេដើរទេហ្នឹងគឺដើររសាត់អណ្ដែតណាដរដាក់ស្អើហើយនឹងរអឲ្យតទេសហ្នឹងដើរទេហ្នឹងគឺវាដើររសាត់អណ្ដែតតាមតែប្រទេសតាមជនបទតាមមិនចេះអត់គោលដៅបន្តយដើរទេហ្នឹងចេះតែដើរទៅដើរនឹងទៅណាទៅណីរសាត់អណ្ដែតត្រាច់ចោតាមងតាមម៉ោចទៅណាហ្នឹងហើយនឹងនៃរបស់ទី3ហ្នឹងណានៃទី1នៃទី2និងនៃទី3ណាដែលរសាត់អណ្ដែតឬរសាត់ព្រាត់យើងឧទាហរណ៍ថាដើរទេបងប្អូនឃើញអត់ឃើញអត់ប្រហែលជាអត់ឃើញនេះសូមទម្លាក់បន្តិចឲ្យបងប្អូនឃើញឃើញហ៎ឃើញហ៎នេះដើរដើរទេហ្នឹងហ្នឹងនៃរបស់ពាក្យទេទី3ឥឡូវនៅមានមួយមួយទៀតគឺមានទេមួយទៀតគឺថ្នាក់ពាក្យជានាមម្ដងថ្នាក់ពាក្យជានាមឥឡូវទម្លាក់វាបន្តិចទៀតឲ្យបងប្អូនបានឃើញបងប្អូនបានឃើញអញ្ចឹងដើរទេមួយនេះគឺសំដៅលើឈ្មោះសម្ពុតសាច់ម៉ត់ណាសម្ពុតទេណាសម្ពុតទេនេះសម្ពុតទេហ៎សម្ពុតទេឬទេឯកយើងច្រើននៅនិយាយថាទេឯកឬក៏សម្ពុតទេអាសម្ពុតទេហ្នឹងគឺសំដៅលើសម្ពុតដែលមានសាច់ម៉ត់នេះអាទេហ្នឹងមានន័យថាសម្ពុតដែលមានសាច់ម៉ត់ជាឈ្មោះសម្ពុតដែលមានសាច់ម៉ត់សាច់ម៉ត់សាច់វាអត់គ្រើមអត់អីចឹងទៅប៉ុន្តែយើងយកមកប្រើយើងប្រើទីជាសម្ពុតទេឬក៏ទេឯកណាទេឯកយើងប្រើឧទាហរណ៍ទៀតថាទេឯកក៏បានដែរខ្លះគេដាក់ទេមុនចេះទៅទេឯកហ្នឹងមានន័យថាសំដៅលើសម្ពុតដែលវាល្អវិសេសវិសាលឬទេឯកសអញ្ចឹងទៅបើទេឯកសហ្នឹងគឺសំដៅលើសម្ពុតហ្នឹងគឺសម្ពុតវាសស្អាតតែហ្មងហើយពណ៌សនេះហ្នឹងណាបើយើងនិយាយថាទេឯកអញ្ចេះឬសំដៅលើឯកសន្តានសម្ពុតក៏ដោយសាច់ក្រណាត់អីក៏ដោយដែលវាម៉ត់វាអត់គ្រើមអាហ្នឹងគេហៅថាទេឯកឬក៏ទេឯកសទេឯកខ្មៅអញ្ចឹងទៅសម្ពុតខ្មៅសម្ពុតសអញ្ចឹងទៅហើយយើងខ្លះយើងប្រើថាប៉ដឹបអីចឹងទៅហ្នឹងនៃដល់តែ4នៃទី4 1 2 3 4នៅនៃមួយទៀតនៃមួយទៀតណានៃមួយទៀតឥឡូវតម្លាក់មួយទៀតតម្លាក់ឲ្យជ្រៅបន្តិចឲ្យអស់នៃមួយទៀតគឺនាមដែរនាមដែរប៉ុន្តែសំដៅទៅលើគ្រឿងសម្លដែលយើងហៅថាគ្រឿងទេសគ្រឿងទេសហ្នឹងក៏យើងនិយាយថាគ្រឿងហ្នឹងដែរណាគ្រឿងទេសនេះគឺគ្រឿងទេសគ្រឿងទេសគ្រឿងទេសហ្នឹងគឺសំដៅលើគ្រឿងដែលយើងប្រើផ្សំជាមួយនឹងម្ហូបអាហារដែលយើងយកមកផ្សំគឺគ្រឿងទេសហ្នឹងគឺសំដៅលើអំបិលស្ករប៊ីចេងអីអីហ្នឹងណាអំបិលស្ករប៊ីចេងម្រេចខ្ទឹមអីជាដើមហ្នឹងគេហៅថាគ្រឿងទេសហ្នឹងហើយយើងយកមកប្រើហ្នឹងប្រើជានៃអញ្ចឹងណានៃទី4ហ្នឹងគឺសំដៅលើគ្រឿងទេសហ្នឹងមានន័យថាគ្រឿងសម្រាប់ស្លគ្រឿងទេសហ្នឹងគ្រឿងសម្រាប់ស្លឬក៏គ្រឿងដែលយើងប្រើនៅក្នុងចង្ក្រាននៅក្នុងចង្ក្រានបាយនៅផ្នែកផ្ទះបាយកុំនិយាយចង្ក្រានបាយផ្ទះបាយណាមិនមែនចង្ក្រានបាយទេគឺគ្រឿងដែលយើងប្រើសម្រាប់នៅផ្ទះបាយណាគ្រឿងអីក៏ដោយឲ្យតែគ្រឿងសម្រាប់យើងស្លស្លុកអីហ្នឹងយើងហៅថាគ្រឿងទេសហើយហ្នឹងហ្នឹងទេសហ្នឹងអត់មានរទេអញ្ចឹងនៃវាប្រមាណហើយបងប្អូន1 2 3 4 5 5អញ្ចឹងនៃនេះនៃទី5បើយើងនិយាយទៅអានេះប៉ិននៅមានមួយទៀតអញ្ចឹងនៅក្នុងនេះយើងរៀបរាប់បានតែ5ប៉ុន្តែមានមួយទៀតឥឡូវយើងសុំកាត់ទៅនេះបន្តិចកាត់ទៅនេះមួយមើលឲ្យវា
ពូក្តារវាតូចអញ្ចឹងឥឡូវយើងសន្មតថានេះតតពីក្រោមនេះចុះបងប្អូនណាយើងសន្មតថាយើងតតពីក្រោមឥឡូវយើងឡើងមកលើវិញយើងឡើងមកលើវិញអញ្ចឹងឡើងមកលើហ្នឹងយើងយកន័យមួយទៀតមកដាក់មានន័យថាគុណនាមម្ដងនេះគុណនាមថ្នាក់ពាក្យជាគុណនាមអឺថ្នាក់ពាក្យជាគុណនាមអាហ្នឹងបងប្អូនសន្មតថាតពីក្រោមអាហ្នឹងទី6មានន័យថាធំដែលធំដំបងណាដែលធំដែលធំដំបងអាហ្នឹងបងប្អូនកាត់យល់ចុះដែលធំដំបងហើយខ្ពស់មានមួមដែលធំដំបងមួមខ្ពស់ប៉ណ្ណាពាក្យហ្នឹងយើងច្រើនតែប្រើជាមួយនឹងសัตว์ទេយើងឧទាហរណ៍ថាយើងនិយាយថាសេះទេយើងនិយាយថាសេះទេបងប្អូនមើលឃើញអត់ទេណាសេះនេះសេះទេសេះទេហ្នឹងគឺសំដៅលើសេះដែលវាធំដំបងវាមានមួមវាធំហ្នឹងទៅណាបងប្អូនហ្នឹងយើងហៅថាសេះទេនឹងនៃប្រប៉ុណ្ណឹងបងប្អូនណាអឺរបស់នៃរបស់អាទេសហ្នឹងគឺមានដល់6ឥឡូវបងប្អូនតាមលើ1 2 3 4ហើយ5នេះ5ខាងក្រោមនេះបងប្អូនឃើញហើយ5ហើយនេះ6នៃទី6ដែលមានន័យថាធំអាហ្នឹងណាធំនេះណាធំប៉ុន្តែណាពិសេសទេឧទាហរណ៍យើងនិយាយថាសេះទេហ្នឹងគឺសេះធំនេះចឹងនៃរបស់ទេសអត់មាននរតនខេតនេះនៃដល់តែ6បងប្អូនទី1គឺសំដៅលើប្រទេសឬភូមិដែលយើងប្រើទៅក្នុងនៃមួយគឺស្រុកទេសសំដែងជាប់គ្នាដល់ពេលមួយទៀតយើងប្រើជាកិរិយាគឺមានន័យថាសំដែងគឺនិយាយនិមន្តលោកទេសមហាជាតកអញ្ចឹងទៅដល់គុណកិរិយាគឺសំដៅលើរស័តអណ្ដែតរស័តព្រាត់ដើរទេសដើររស័តអណ្ដែតអានេះសំដៅលើសម្ពុតដែលមានសាច់ម៉ត់គឺសម្ពុតទេសនេះបងប្អូនឃើញហ្នឹងសម្ពុតទេសណាទេសឯកដល់មួយទៀតយើងប្រើនៅក្នុងម្ហូបរបស់ដែលយើងប្រើនៅក្នុងផ្ទះបាយប៉ុន្តែជាប្រភេទគ្រឿងស្លស្លុកណាមានប៊ីចេងអំបិលខ្ទឹមប្រហុកអីចឹងជាដើមទៅគេហៅថាគ្រឿងទេសនឹងនៃទី5ដល់នៃទី6នេះមានន័យថាធំជាគុណនាមអាសេះទេសហ្នឹងប៉ុណ្ណឹងណាចឹងហ្នឹងចឹងប៉ុណ្ណឹងចុះបងប្អូនអាហ្នឹងនៃរបស់ទី1ណាអាឥឡូវយើងទៅសិក្សានៃមួយទៀតនៃរបស់ទេសដែលមាននេះម្ដងឥឡូវតម្លើងឲ្យដល់លើវិញតម្លើងឲ្យដល់លើវិញខ្ញុំសូមលុបណាបងប្អូនចាំណាពាក្យប៉ុណ្ណឹងឥឡូវយើងសិក្សាពាក្យទេសមួយទៀតទេសមួយទៀតនេះទេសទី2ទេសទី2ថ្នាក់ពាក្យជានាមនឹងទេសទី2ថ្នាក់ពាក្យជានាមនឹងបងប្អូនអាចដឹងហើយមានន័យថាសម្ដាស្មៅនឹងទេសនាណាដំណើរសម្ដែងឬការសម្ដែងណាការសម្ដែងនាមសម្ដែងឬនិយាយការសម្ដែងឬក៏និយាយហ្នឹងជានាមឯងនឹងស្មើនឹងទេសនាដែលយើងយកមកប្រើជាមួយនឹងទេសនាហ្នឹងនេះគឺស្មើនឹងពាក្យនេះស្មើនឹងពាក្យនេះពាក្យហ្នឹងគឺស្មើនឹងទេសនាណាយើងប្រើជាមួយនឹងទេសនាចឹងពាក្យទេសឬទេសនានឹងជាថ្នាក់ពាក្យជានាមដូចគ្នាទេមានន័យសំដែងដូចពាក្យទេសនេះដែរប៉ះនេះជាកិរិយាសព្ទប៉ុន្តែពេលយើងបច្ចុប្បន្នយើងយកទេសនេះឬក៏ទេសនានេះប្រើជាកិរិយាសព្ទប៉ុន្តែពាក្យនឹងជានាមឯងហ្នឹងហើយប៉ុន្តែបើប្រើឲ្យត្រូវគឺយើងប្រើឧទាហរណ៍ស្ដាប់ទេសហើយឥឡូវយកឧទាហរណ៍ឥឡូវយើងខណ្ឌមួយទៅហ្នឹងយើងឧទាហរណ៍យកឧទាហរណ៍ឥឡូវយើងសូមបញ្ចប់ទៅនេះយកណាស្ដាប់ទេសដាក់ទេ
ស្ដាប់ទេសហ្នឹងគឺស្ដាប់ការសំដែងធម៌អាសំដែងហ្នឹងគឺនិយាយការនិយាយធម៌សំដៅលើធម៌បងប្អូនណាសំដៅលើធម៌ហ្នឹងហើយបើយើងរងអីយើងមកប្រើជាកិរិយាសព្ទហើយប្រើជាទម្លាប់ហើយនិមន្តលោកទេសឥឡូវយើងប្រើជាកិរិយាសព្ទយើងយកមកប្រើនិមន្តលោកទេសនេះគេប្រើជាកិរិយាសព្ទសំទុះណាបងប្អូននាងណាតែប្រើជាណាប្រើជាកិរិយាសព្ទនេះណាយើងប្រើជាកិរិយាសព្ទហ្នឹងមានន័យថាសំដែងមានន័យថានិយាយគឺស្មើនឹងពាក្យនេះស្មើនឹងទេសដែរអាទេសទី1ដែលយើងនិយាយមិញហ្នឹងនេះទេសអត់ហ្នឹងគឺសំដែងនិយាយណាឥឡូវយើងឧទាហរណ៍យើងឧទាហរណ៍និមន្តលោកទេសមិញតដែលហ្នឹងនិមន្តលោកទេសអញ្ចឹងទៅអញ្ចឹងលោកទេសនេះបងប្អូនទៅសេអានេះក៏បានសូមកាត់ទៅនេះមួយទៀតអានេះក៏បានដូចគ្នាប៉ុន្តែគ្រាន់ថាពាក្យនេះគឺឋានៈពាក្យជានាមទេបើយើងគួរណានៅក្នុងន័យហ្នឹងលោកថាគួរបើយើងគួរគួរតែប្រើពាក្យនេះវិញនិមន្តលោកទេសពីព្រោះពាក្យនេះជាពាក្យកិរិយាសព្ទមានន័យសំដែងនិយាយអញ្ចឹងនិមន្តលោកទេសទេសធរទេសនាហ្នឹងគឺសំដៅលោកទេសត្រាណាតែទេសត្រាទេសអីអញ្ចឹងទៅទេសធរអញ្ចឹងទៅទេសធរហ្នឹងគឺសំដៅលើការនិយាយធរសំដែងធរហ្នឹងអញ្ចឹងបងប្អូនអាចចាំបានទៅស្រាច់បងប្អូនប្រើទេពាក្យហ្នឹងអានេះជាកិរិយាសព្ទអានេះជានាមប៉ុន្តែនិមន្តលោកទេសហ្នឹងគឺប្រើពាក្យនេះវាអត់គួរទេពីព្រោះពាក្យនេះជានាមទេណាបើយើងថាស្ដាប់ទេអាហ្នឹងគឺស្ដាប់ការនិយាយធម៌បើយើងនិយាយឲ្យត្រូវយើងគួរថានិមន្តលោកទេអញ្ចឹងយើងប្រើពាក្យនេះវិញពីព្រោះពាក្យនេះជាកិរិយាសព្ទអាហ្នឹងបើសិនបើយើងអាចប្រើបានក៏យើងប្រើទៅណាតែបើយើងមិនប្រើទេក៏មិនដឹងធ្វើម៉េចទេប៉ុន្តែគ្រាន់តែក្នុងន័យហ្នឹងលោកបញ្យល់ថាអានេះជានាមអានេះជាកិរិយាសព្ទអញ្ចឹងគួរប្រើអានេះវិញហ្នឹងដល់ពេលអាទេសនេះដដែលឥឡូវទេសនេះដដែលយើងការសម្ដែងការនិយាយប៉ុន្តែយើងយកមកប្រើជាមួយនឹងន័យមួយទៀតគឺសម្ដៅលើសត្រាទេសណាសត្រាទេសក៏យើងសរសេរសត្រាហ្នឹងដែរណាសត្រាទេសសត្រាទេសហ្នឹងគឺសម្ដៅលើសត្រាដែលនិយាយអំពីធម៌អាសត្រាវិន័យឯហ្នឹងហ្នឹងសត្រាទេសហ្នឹងនេះសត្រាទេសតលាក់បន្តិចបងប្អូនមើលឃើញនឹងនៃប៉ុណ្ណឹងបងប្អូនណាដោយបញ្យលមិញអញ្ចឹងនៅបញ្យលមិញហ្នឹងបើយើងប្រើត្រូវយើងប្រើនេះកិរិយាសព្ទណាតែបើយើងធ្លាប់ប្រើនេះហើយក៏ប្រើទៅមិនដឹងធ្វើម៉េចអានឹងគ្រាន់តែបញ្យលពាក្យហ្នឹងទេបញ្យលពាក្យសូដូចតែមានន័យខុសគ្នាបញ្យលនេះវាដូចជាបែកវែងឆ្ងាយទៀតហើយទៅដល់បញ្យលពាក្យប្រើណាណាប៉ុន្តែគ្រាន់តែន័យហ្នឹងវាត្រូវតែបញ្យលបន្តិចតែអញ្ចឹងដើម្បីឲ្យបងប្អូនបានយល់ចឹងប៉ុណ្ណឹងចុះបងប្អូនណាហើយខុសត្រូវអីយើងសូមអធិស្ឋានផងបងប្អូនហើយជួយកែទាំងអស់គ្នាហើយយើងទៅសេកុំឲ្យខុសវគ្គក្រោយក្រោយអីយើងសេតាម Facebook ទេអីហ្នឹងយើងទៅសេឲ្យត្រូវរៀនសេឲ្យត្រូវទៅកាលណាយើងសេត្រូវច្រើនក៏វាល្អដែរណាវាមានមោទនភាពជាតិហើយម្យ៉ាងវាស័ក្តិសមនឹងអ្នករៀនអ្នកសូត្រហើយបើអ្នកមិនបានរៀនមិនបានអីទេយើងសាកសួរគេទៅសាកសួរអ្នកចេះអ្នកដឹងទៅរៀនទៅសេទៅប៉ុន្តែពិសេសហ្នឹងគឺអ្នកចេះអ្នកដឹងអ្នករៀនអ្នកសូត្រហ្នឹងគឺជាយាមទៅសេកុំឲ្យខុសតែកាលណាខុសទៅអ្នកដែលគ្នាអត់ចេះនឹងគេមើលតាមយើងហើយព្រោះគេសង្កល់ថាយើងអ្នកចេះទៅហើយយើងអ្នករៀនទៅហើយបើយើងអ្នករៀននឹងសរសេរខុសមិនដឹងធ្វើម៉េចអញ្ចឹងប៉ណ្ណឹងចុះបងប្អូនជម្រាបលាសុខសប្បាយទាំងអស់គ្នាជួបគ្នានៅវគ្គក្រោយៗទៀត